តើកម្មវិធីអ្វីខ្លះដែលគួរមាននៅក្នុងកុំព្យូទ័រមានចំនួនពីបងប្អូនយើងមួយចំនួនសួរថាតើនៅក្នុងកុំព្យូទ័រគួរមានកម្មវិធីអីខ្លះចំនួននេះជាលក្ខណៈទូទៅកុំព្យូទ័រត្រូវមានកម្មវិធីអីខ្លះគឺយើងអាចកំណត់វាបានទេព្រោះជាតម្រូវការជាក់ស្ដែងតាមការងារផ្សេងៗដូចជាសម្រាប់អ្នកលេងហ្គេមអ្នកណីIT ឌីហ្សាយនឺឬក៏វិស្វករជាដើម នៅក្នុងកុំព្យូទ័របោះពួកគាត់គឺត្រូវការកម្មវិធីផ្សេងៗគ្នាតែខ្ញុំអាចប្រាប់បានថានៅក្នុងកុំព្យូទ័រគួរតែមានកម្មវិធីជាមូលដ្ឋានមួយចំនួនដូចខាងក្រោមបន្ទាប់ពី setup Windows ថ្មីទីមួយគឺ Microsoft Office ឬក៏យើងអាចប្រើ Office 365នេះគឺជាកម្មវិធីចាំបាច់មួយសម្រាប់អ្នកប្រើប្រាស់កុំព្យូទ័រទូ Microsoft Office ឬ Office 365 វាអាចជួយការងារអ្នកទាំងអស់គ្នាបានច្រើនដូចជាការរៀបចំឯកសារលិខិតស្នាមបញ្ជីបូកសរុបផ្សេងៗការធ្វើបទបង្ហាញជាដើមទី 2 គឺ PDF Reader ឬក៏កម្មវិធីសម្រាប់អានឯកសារជា PDF យើងអាចស្គាល់បានថា Adobe Acrobat ឬមួយក៏ Adobe PDF Reader ហើយក៏នៅមានកម្មវិធីផ្សេងៗទៀតដែលគេប្រើសម្រាប់អានឯកសារ PDF យើងក៏អាចអានបានផងដែរនៅលើ web browser ដូចជា Google Chrome Microsoft Edge ជាដើមក៏ប៉ុន្តែវាមិនមានមុខងារគ្រប់គ្រាន់ក្នុងការបើក file PDF នោះទេនិយាយឲ្យចំគឺវាគ្រាន់តែអាចឲ្យអ្នកប្រើប្រាស់អាន PDF ក៏ប៉ុន្តែមិនអាចធ្វើការកែប្រែឬក៏ edit នៅលើ PDF នោះបានទេជាការ recommend គឺអ្នកទាំងអស់គ្នាគួរតែប្រើ Adobe Acrobat ឬមួយក៏ Adobe Acrobat DC ដែលវាមានមុខងារសំខាន់ៗជាច្រើនដូចជា PDF reader ឬមួយក៏ editor ហើយនៅមាន tool ផ្សេងៗទៀតក្នុងការ combine ឬមួយក៏ edit PDF ជាដើម កម្មវិធីទី 3 គឺកម្មវិធី zip file ឬមួយក៏យើងអាចប្រើកម្មវិធី WinRAR ឬក៏ WinZip កម្មវិធីនេះគឺអាចឲ្យអ្នកទាំងអស់គ្នាដាក់ឯកសារជាសំណុំវាងាយស្រួលក្នុងការផ្ញើសារឬក៏ផ្ញើតាមរយៈមធ្យោបាយផ្សេងៗដូចជា Telegram ឬមួយក៏ Email ទៅអ្នកណាម្នាក់ជាកញ្ចប់ជាសំណុំដោយវាកាត់បន្ថយហានិភ័យក្នុងការបាត់បង់ឬមួយក៏ភ្លេចបញ្ចូលឯកសារសំខាន់ៗជាដើមទី 4 Snapping Tool ឬមួយក៏ជាកម្មវិធីមួយក្នុងការថតស្គ្រីន ជាលក្ខណៈរូបភាពឬមួយក៏វីដេអូនៅក្នុងកុំព្យូទ័រឬមួយក៏ថតស្គ្រីនកុំព្យូទ័ររបស់លោកអ្នកក្នុងការប្រើប្រាស់ក្នុងគោលបំណងផ្សេងៗកម្មវិធីទី 5 web browser ចំពោះ web browser គឺមានសារៈសំខាន់មែនទែនដោយអ្នកទាំងអស់គ្នាមិនអាចខ្វះបានឡើយនៅក្នុងកុំព្យូទ័រដូច្នេះហើយទើបបានជាកុំព្យូទ័រដែលទើបតែ setup ថ្មីៗ សម្រាប់ Windows គឺវាមានមកជាមួយ Microsoft Edge ដែលវាជា web browser សម្រាប់ Mac ឬក៏ផលិតផលរបស់ Apple គឺវាមានជាមួយនឹង Safari ចំពោះ web browser នេះគឺយើងអាចឲ្យអ្នកប្រើប្រាស់ធ្វើការ access ទៅកាន់ internet ឬក៏ platform ផ្សេងៗដូចជា Facebook YouTube ឬមួយក៏ធ្វើការ research ជាដើមទី 6 គឺទាក់ទងនឹង communication app យើងចង់សម្ដៅទៅលើកម្មវិធីដែលអាចឲ្យអ្នកប្រើប្រាស់ធ្វើការ ទំនាក់ទំនងសម្រាប់កម្មវិធីពេញនិយមមួយនៅលើកុំព្យូទ័រគឺបច្ចុប្បន្នគឺមាន Telegram ជាដើមដែលអាចឲ្យយើងធ្វើការផ្ញើសារឬក៏វីដេអូខលអីជាដើមបាទកម្មវិធីមួយទៀតគឺ TeamViewer ចំពោះ TeamViewer ថ្មីៗតែមិនសូវមានអ្នកប្រើប្រាស់ប៉ុន្តែវាជាកម្មវិធីចាំបាច់មួយប្រសិនបើយើងមិនមែនជាអ្នកជំនាញ IT ឬមួយក៏អ្នកជំនាញផ្នែក ជួសជុល កុំព្យូទ័រទេនៅពេលដែលកុំព្យូទ័ររបស់យើងមានបញ្ហាយើងអាចប្រើប្រាស់ TeamViewer សម្រាប់ឲ្យគេធ្វើការ remote ដើម្បីជួសជុលកុំព្យូទ័រយើងពីចម្ងាយមិនចាំបាច់ឲ្យយើងទៅដល់កន្លែងឬហៅគេមកដល់កន្លែងនោះទេទី 8 តើតើនឹង IDM ឬក៏យើងអាចប្រើកម្មវិធីផ្សេងៗក្នុងការ download IDM មកពីពាក្យពេញគឺ Internet Download Manager ឬក៏ យើងអាចប្រើប្រាស់កម្មវិធីផ្សេងៗទៀតក្នុងការ download ទាំង video ឬមួយក៏ audio ឬក៏យើងហៅថា MP3 ចូលមកក្នុង computer របស់យើងទី 9 តើតងនឹង media ឬក៏ video ឬ music player នេះគឺជាកម្មវិធីសំខាន់មួយនៅរាល់ computer ទាំងអស់គឺតែងតែត្រូវការ play ជាមួយនឹង video ឬក៏ music ទី 10 ជាសកលយើងមិនអាច ប្រើប្រាស់កម្មវិធីនេះបានទេប៉ុន្តែចំពោះនៅក្នុងប្រទេសកម្ពុជាគឺកម្មវិធីទី 10 នេះសំខាន់មែនទែនតើតងនឹងខ្មែរ Unicode Keyboard ប្រជាជនខ្មែរតែងតែប្រើប្រាស់ Unicode Keyboard សម្រាប់វាយឯកសារឬមួយក៏បញ្ចូលទិន្នន័យជាភាសាខ្មែរជាដើមទី 11 គឺ Dictionary ឬក៏វចនានុក្រមសម្រាប់វចនានុក្រមដែលគេពេញនិយមប្រើ
sản phẩm visa khám phá miền Journal Dictionary thứ môi cổ án hay chấm phô visa lễ kênh miền Prà trang chấm phô Cambridge vận tay chiếc đồng áo sài sản phẩm cam thi ti đậm môi ní cư bà chấm bón dương miền Google Translate đã chui chấm nuôi dương bàn trang vì miền phía xa chấm rốc mình men tại khám phá hoàng lễ rư có ổng lễ khám phá nội tế chắc cam thi tiên đọc môi ní cư mẹ đồng áo khí chăm bách cụ tầm miền lơ công dịch tờ rồi bỏ dương biểu chui ở càng nghĩa rồi bỏ dương bàn pro sao chấm môn.